ឃើញថាអ្នកការឆ្នាំខាលនៅក្នុងពេលឥឡូវហ្នឹងគឺកំពុងតែថ្លឹងថ្លែងទៅលើសំណាងនៃលុយកាក់សម្រាប់ខ្លួនឯងក៏ថាបានដែរទៅលើស្ថានភាពមនុស្សជុំវិញខ្លួនស្ថានភាពល្អល្អកំពុងតែរ៉ាប់រងការងារមួយច្បាស់លាស់សម្រាប់យើងក៏ថាបានដែរមិនថាការងារជាមួយនឹងមិត្តភ័ក្តិមិនថាគ្រួសារអីហ្នឹងគឺយើងអាចថានឹងមានភាពរ៉ាប់រងតិចសម្រាប់យើងនៅក្នុងពេលឥឡូវហ្នឹងក៏អាចថាបានដែរអ្នកដែលការឆ្នាំខាលសួស្តីបងប្អូនទាំងគ្នាថ្ងៃនេះយើងមកដល់ពាក់ព័ន្ធជាមួយនឹងឆ្នាំខាលនៅក្នុងខែ8ហ្នឹងថានឹងមានរឿងអ្វីត្រូវកើតឡើង ព្រោះយ៉ាងគឺអាចថានៅក្នុងខែ8ហ្នឹងតំណាងឲ្យផ្លូវចិត្តផងយើងប៉ុន្តែនៅក្នុងផ្លូវចិត្តផងយើងគឺធ្វើអ្វីមួយយើងអាចថាទាមទារទៅលើក្តីស្រឡាញ់គេពេកក៏វាអាចថានឹងពិបាកដែរយ៉ាងនៅក្នុងស្ថានភាពការងារផងយើងវាទាមទារឲ្យយើងប្រើទៅលើអំណាចមួយឲ្យខ្លាំងគិតទៅលើការងារផងយើងឲ្យខ្លាំងគឺវាអាចថានឹងរួមផ្សំជាមួយនឹងភាពជាអ្នកដឹកនាំផងយើងនឹងកុំឲ្យមានភាពឆេវឆាវពេកនៅក្នុងស្ថានភាពការងារនៅក្នុងស្ថាប័នការងារគឺវានឹងនាំនៅផលល្អសម្រាប់យើងបើមិនអញ្ចឹងទេគឺអាចថានឹងនាំទៅទៅលើភាពលៀបពណ៌សម្រាប់យើងមានទៅលើភាពដែលមិនសក្រិតសម្រាប់យើងគេថាបានវេលាយើងអាចថានឹងមានភាពថ្លឹងថ្លែងមួយដែលសក្រិតយុត្តិធម៌ចំពោះស្ថានភាពលុយកាក់ការងារផងយើងច្បាស់កន្លែងតែម្ដងអញ្ចឹងលទ្ធផលយ៉ាងណាគឺវានឹងជំរុញឲ្យយើងនឹងរៀងសោកសៅទៅលើស្ថានភាពលុយកាក់ស្នេហាប្រិយប្រពន្ធហើយនឹងគឺវារៀងសោកសៅប៉ុន្តែវាទាមទារឲ្យយើងនឹងត្រូវតែពង្រឹងទៅលើខ្លួនឯងឲ្យខ្លាំងជឿជាក់ទៅលើសមត្ថភាពខ្លួនឯងឲ្យខ្លាំងគឺវាអាចថានឹងល្អសម្រាប់ในការឆ្នាំខានៅក្នុងខែ8ហ្នឹងគឺអាចថាបើសិនជាមកគេទៅជួសសម្រាប់យើងហ្មងគឺអាចថានឹងខ្លាំងដែរទៅលើរឿងយើងអញ្ចឹងការងារផងយើងក្តោបទៅលើផ្លូវចិត្តខ្លាំងនៅពេលដែលក្នុងខែ9គឺអាចថានឹងនាំនៅរឿងផុតលេខល្អខ្លាំងសម្រាប់យើងក៏ក៏អាចថាបានសម្រាប់អ្នកការឆ្នាំខាអញ្ចឹងនៅក្នុងខែ8ហ្នឹងខ្ញុំបង្វិលវាសនាគឺឃើញនៅក្នុងខែ8ហ្នឹងគឺមានចរិតយើង4ប្រភេទអញ្ចឹងចរិតបែបណាវាសនាបែបហ្នឹងនៃចរិតរបស់យើងគឺអាចថាតំណាងឲ្យធាតុទឹកភាគច្រើនគឺអាចថាពោពេញទៅដោយនៅធម៌ពលនៅក្តីស្រឡាញ់មកធ្វើគឺធ្វើឲ្យបានតែម្ដងទៅលើស្ថានភាពស្នេហាកិត្តិយសច្បាមយកនៅការប្រកួតប្រជែងនៃលុយកាក់ការងារផងយើងយើងអាចថានឹងបុកសម្រុកទៅឲ្យខ្លាំងតែម្ដងសម្រាប់រឿងហ្នឹងអញ្ចឹងវាអាចថានឹងនាំនៅរិស័យល្អសម្រាប់នៅក្នុងការងារផងយើងក៏អាចថាបានដែរបទពិសោធន៍ទាំងអម្បាមានដែលនាំឲ្យយើងនឹងធ្លាក់ទឹកនាំឲ្យយើងនឹងខាតបង់នាំឲ្យយើងនឹងវេទនាហ្នឹងគឺវាថាយើងនឹងថ្លឹងថ្លែងច្បាស់លាស់យើងប្រើនៅគំនិតនៃខួរក្បាលបទពិសោធន៍នៅក្នុងការងារទៅលើស្ថានភាពលុយកាក់ក៏អាចថាបានដែរនៅក្នុងពេលឥឡូវហ្នឹងគឺអាចថានឹងធ្វើឲ្យយើងនឹងមិនសូវជាហុចឱកាសនៃការងារក្តីស្រឡាញ់ការងារមែនប៉ុន្តែវិធានទីឲ្យយើងនឹងជឿជាក់ខ្លួនឯងតិចពេលខ្លះគេមិនឲ្យតម្លៃមិនមែនគេមិនឲ្យតម្លៃទេគេនៅតែហៃហៃបណ្ដាផ្លូវចិត្តផងយើងហ្នឹងបើសិនជាចិត្តទៅលើរឿងការងារក្នុងភាពអវិជ្ជមានគឺវាអាចថានឹងទាញទៅទាំងអស់ក៏អាចថាបានដែរមិនថាក្តីស្រឡាញ់មិនថាគ្រប់យ៉ាងស្អីទេគឺវានឹងទាញទៅអញ្ចឹងនៅក្នុងស្ថានភាពចរិតរបស់យើងគឺត្រូវដឹងឲ្យច្បាស់ចរិតទី1គឺពាក់ព័ន្ធជាមួយនឹងស្មោះស្ម័គ្រជាមួយនឹងមិត្តភ័ក្តិស្មោះស្ម័គ្រជាមួយនឹងគ្រួសារពេលខ្លះរឿងគ្រួសារនិងមិត្តភ័ក្តិគឺយើងអាចថានឹងរាប់បែងចែកឲ្យច្បាស់យ៉ាងវាទាមទារឲ្យយើងនឹងត្រូវតែបែងចែកឲ្យច្បាស់មួយគ្រួសារមួយមិត្តភ័ក្តិកុំនាំរឿងពីគ្រួសារចូលមិត្តភ័ក្តិកុំនាំរឿងពីមិត្តភ័ក្តិចូលគ្រួសារគឺវាអាចថានឹងល្អសម្រាប់យើងចរិតទី2ពាក់ព័ន្ធជាមួយនឹងភាពឆេវឆៅភាពឆេវឆៅរបស់យើងនឹងគឺនៅក្នុងស្ថានភាពការងារលុយកាក់ការបោះទុនការអីហ្នឹងគឺអាចថាក៏ឆេវឆៅដែរប៉ុន្តែបើសិនជាវាបានផលគឺវាអាចថាភាពជឿជាក់គឺវាអាចថានឹងរៀងជ្រុលពេកក៏អាចថាបានដែរអញ្ចឹងយើងត្រូវតែសិក្សាឲ្យច្បាស់ទៅលើស្ថានភាពការងារលុយកាក់ផងយើងឲ្យខ្លាំងទៅគឺវានឹងនាំនៅរឿងភាពចំណងចម្រើនសម្រាប់យើងចទី3ពាក់ព័ន្ធជាមួយនឹងជំងឺជំងឺនឹងអាចថានៅក្នុងការងារអាចថាគិតពីជំងឺចង់ឲ្យគេល្អចង់ឲ្យគេខ្លាំងនៅក្នុងការងារមិនផ្ដោតទៅលើខ្លួនឯងអាហ្នឹងគឺវាពិបាកឯងធំជាងគេគឺចរិតហ្នឹងគឺវាថាត្រូវតែបែងចែកច្បាស់កុំចង់ឲ្យគេល្អពេកវាថានាំឲ្យការនិយាយផងយើងហ្នឹងគឺអាចថានឹងមានបញ្ហាខាតនៅបងខាតបងនៅរាសីសម្រាប់យើងក៏អាចថាបានដែរអ្នកការឆ្នាំខាទាំងនេះទី4ហ្នឹងពាក់ព័ន្ធជាមួយនឹងសំណាងអាចថាយើងអាចថាសំណាងពីគ្រួសារក៏ថាបានមិនសំណាងចេញពីគ្រួសារក៏ថាបានពេលខ្លះយើងអាចថាមានភាពបទពិសោធន៍ខ្លាំងទៅលើសំណាងរបស់យើងកុំឲ្យតែយើងនឹងប្រៀបធៀបទៅលើអ្នកនេះសំណាងជាងយើងអ្នកនោះសំណាងជាងយើងគ្រួសារអ្នកនេះសំណាងជាងយើងគ្រួសារអ្នកនោះសំណាងជាងយើងគឺវាអាចថានឹងពិបាក យើងថានឹងខ្ញុំជឿថាយើងមានភាពជឿជាក់គ្រប់គ្រាន់សម្ដីផងយើងនឹងម៉ាត់ម៉ាត់ច្បាស់លាស់តែម្ដងមានភាពសក្រិតខ្លាំងមានភាពរឹងមាំខ្លាំងសម្រាប់ឲ្យសំណាងក្នុងគ្រួសារក៏អាចថាបានដែរអញ្ចឹងនៅក្នុងលទ្ធផលយ៉ាងវាទាមទារយើងនឹងបណ្ដោយបណ្ដោយខ្លះបន្តិចបន្តួចក៏វាអត់មានជាបញ្ហាទៅលើស្ថានភាពលុយកាក់ស្ថានភាពការងារនៃវាសនាផងយើងក៏ក៏អាចថាបានដែរខ្ញុំជឿថាមានភាពថ្លឹងថ្លែងច្បាស់លាស់ប៉ុន្តែកុំឲ្យមានការថ្លឹងថ្លែងហ្នឹងរីរែកទៅដល់លក្ខណៈរីរែកចិត្តគឺវាអត់ថានឹងពិបាកវិធានទីឲ្យយើងនឹងជឿជាក់ទៅលើខ្លួនឯងហើយបើកទៅមុខក្នុងការអភិវឌ្ឍទៅលើខ្លួនទៅលើស្ថានភាពលុយកាក់ទៅលើស្ថានភាពអីណាអញ្ចឹងបើសិនជាយើងធ្វើអញ្ចឹងគឺវាអាចថានឹងនាំនៅចំណុចល្អល្អសម្រាប់អ្នកដែលកើតឆ្នាំខាលក៏អាចថាបានដែរអញ្ចឹងរឿងល្អល្អគ្រប់យ៉ាងហ្នឹងគឺវានឹងចូលមកសម្រាប់យើងប្រយ័ត្នប្រយែងខ្ញុំឃើញថានៅក្នុងគ្រួសារនៅក្នុងអីហ្នឹងយើងអាចថានឹងមានភាពអាត្មានិយមតិចឬក៏យើងអាចថាមានភាពអាត្មានិយមគេមានភាពអាត្មានិយមស្នេហាប្តីប្រពន្ធមានភាពអាត្មានិយមគឺវាអាចថានឹងពិបាកបើសិនជាយើងចែករំលែកនៅរឿងល្អល្អផ្ដល់ឲ្យគ្នាទៅវិញទៅមកគឺវាអាចថានឹងល្អខ្លាំងសម្រាប់អ្នកដែលកើតឆ្នាំខាលដែរឱកាសនៃលុយកាក់ការងារផងយើងហ្នឹងវាមិនសូវជាមានសំណាងទេព្រោះយើងអាចថាមិនសូវជាជឿជាក់ទៅលើខ្លួនឯងវាទាមទារឲ្យយើងក្តោបទៅលើការជឿជាក់ទៅលើខ្លួនឯងឲ្យខ្លាំងហើយធ្វើអ្វីមួយឲ្យច្បាស់លាស់សម្រាប់ស្ថានភាពផងយើងក៏អាចថាបានដែរខ្ញុំជឿថាយើងអាចថានឹងនៅមួយកន្លែងសម្រាប់យើងជាពិសេសបើសិនជាការងារផងយើងនៅមួយកន្លែងគឺវាអាចថានឹងល្អបើការងារផងយើងរិចរត់ទៅលិចរត់ទៅកើតគឺសំណាងគឺវាមិនសូវជាចូលមកទេនៅមួយកន្លែងវាថាសំណាងគឺវានឹងរត់ចូលមកនៅពេលដែលយើងក្នុងការអភិវឌ្ឍអ្នកខ្លះធ្វើការអនឡាញអ្នកខ្លះធ្វើការអីហ្នឹងគឺវាថានឹងល្អសម្រាប់យើងយើងនៅតែត្រុសត្រាចរកនៅសំណាងរកនៅលុយកាក់រកនៅការងារដែលនាំនៅផលប្រយោជន៍សម្រាប់អ្នកដែលកើតឆ្នាំខាលយើងអាចថាមិនដែរខ្ញុំគិតថាគេមើលមកយើងហ្នឹងគឺជាមនុស្សមួយដែលមានលក្ខណៈរឹងមាំជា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 មនុស្សដែលមានលក្ខណៈដែលចាស់ទុំម្ចាស់ការច្បាស់លាស់តែម្ដងអញ្ចឹងយើងអាចថានឹងមានភាពចិត្តផងយើងផ្លូវចិត្តផងយើងគឺនឹងមានភាពនឹងថឹងនៅក្នុងការងារនៃវាសនាផងយើងយើងអាចថានឹងបែងចែកខ្លាំងដែលមិននឹកស្មានដល់យើងស្ថានភាពលុយកាក់បើសិនជាយើងគិតទៅលើការភាពជឿជាក់ទៅលើខ្លួនឯងតិចនៃផ្លូវចិត្តគឺវាអាចថានឹងអស់ពេលខ្លះយើងអាចថាគិតរឿងហ្នឹងទៅមិនកើតវាអាចថាទៅមិនកើតមែនរួមទាំងបទពិសោធន៍យើងខ្ជិលទៅទៀតមិនធ្វើការអនុវត្តឲ្យខ្លាំងទៀតគឺវាអាចថានឹងនាំនៅរឿងចឹងមែនសម្រាប់យើងវាអាចថានឹងមកលឿនតែម្ដងប៉ុន្តែបើសិនជាយើងមានភាពជឿជាក់យើងអាចថានឹងងើបទៅមុខឲ្យខ្លួនឯងនឹងមាន plan មានគោលដៅមានអីគឺអាចថានឹងជោគជ័យសម្រាប់យើងតែភាពជឿជាក់ខ្លះគឺវាអាចថានឹងនាំនៅផលពិបាកសម្រាប់យើងប៉ុន្តែខ្ញុំឃើញនៅក្នុងនេះគឺយើងរងនៅសម្ពាធនៃលុយកាក់កម្មនៃលុយកាក់បន្តិចអញ្ចឹងយើងត្រូវតែបើកនៅគំនិតមួយឲ្យល្អទៅលើខ្លួនឯងបែងចែកឲ្យខ្លាំងហើយត្រូវតែអនុវត្តចេញមុខមាត់ទៅលើបណ្ដាញសង្គមទៅលើនៅក្នុងសកម្មភាពការងារនេះការងារនោះក៏វាថានឹងល្អសម្រាប់យើងយើងថានឹងគេមើលមកយើងហ្នឹងគឺពោពេញទៅដោយនៅភាពក្មេងវ័យគឺអាចថានឹងគិតពីអតីតកាលវារៀងច្រើនទេប៉ុន្តែវាថាសម្ដីរបស់យើងគឺអាចថាម៉ាត់ម៉ាត់ច្បាស់លាស់គេស្ដាប់ទៅលើយើងអាចថាបានដែរប៉ុន្តែនៅក្នុងគ្រួសារនៅក្នុងការងារនៅក្នុងស្នេហាប្តីប្រពន្ធនៅក្នុងអីគេកិត្តិយសរបស់យើងនៃការប្រកួតប្រជែងរបស់យើងនៅលើការងារហ្នឹងគឺត្រូវតែរ៉ាប់រងបន្តិចព្រោះយើងអាចថានឹងមានភាពខ្ជិលច្អូនទិញទួចយើងលែងសូវរ៉ាប់រងច្រើនគេមើលមកយើងហ្នឹងគឺមិនសូវជារ៉ាប់រងនៅក្នុងគ្រួសារប៉ុន្តែបើសិនជាយើងជឿជាក់ទៅលើខ្លួនឯងរ៉ាប់រងចំពោះគ្រួសារឲ្យខ្លាំងគឺវាល្អខ្ញុំជឿថាសេចក្តីស្រឡាញ់យើងមានភាពស្មោះស្ម័គ្រហើយយើងមានភាពមើងម៉ាត់មួយមួយសម្រាប់យើងយើងអាចថានឹងគ្រប់គ្រងចិត្តទៅលើអ្នកដទៃក៏អាចថាបាននៅពេលដែលយើងនឹងនិយាយស្ដីចេញទៅគឺអាចថានឹងឲ្យអ្នកដទៃនឹងធ្វើបានល្អខ្ញុំមិនជឿថាអូកម្មលទ្ធផលយ៉ាងណាគឺបើទោះជាយើងនឹងមានគ្រឹះរឹងមាំទៅលើខ្លួនឯងទៅលើសំណាងមែនប៉ុន្តែវាធ្វើឲ្យយើងនឹងដេកលុបយប់ជ្រៅដោយសារតែលុយកាក់ការងាររបស់យើងអញ្ចឹងវាអាចថាធ្វើឲ្យយើងមានកម្មពៀទៅលើរឿងទាំងអស់ហ្នឹងវាទាមទារយើងនឹងបំពន់សុខភាពបន្តិចអ្នកខ្លះអាចថាឈឺទៅលើស្ថានភាពទាំងអស់ហ្នឹងអស់លុយអស់កាក់អីចឹងទៅឬក៏ការលុយកាក់របស់យើងធ្វើឲ្យយើងនឹងហត់នឿយច្រើនសម្រាប់យើងយើងត្រូវតែ relax សម្រាប់ខ្លួនឯងយើងអាចថាមានការដើរហើរសប្បាយរីករាយជុំគ្រួសារដើរហើរជាមួយនឹងគ្រួសារគឺវានឹងចេញផុតពីភាព កម្មពីវរីនឹងទាំងអស់ហើយក៏អាចថាបានដែរគ្រប់យ៉ាងគុំសូវពឹងទៅលើគ្រួសារខ្លាំងពេកក៏វាអាចថានឹងល្អដែរគឺត្រូវតែប្រឹងទៅលើគ្រឹះរឹងមាំដើម្បីអភិវឌ្ឍទៅលើខ្លួនឯងប្រឹងទៅលើគ្រឹះខ្លួនឯងនឹងឲ្យខ្លាំងបន្តិចទើបវាអាចថានឹងនាំនៅរឿងល្អល្អសម្រាប់អ្នកដែលកើតឆ្នាំខាក៏អាចថាបានដែរខ្ញុំគិតថាបើសិនជាយើងសំណាងរបស់យើងការធ្វើអ្វីមួយបើសិនជាមួយមួយច្បាស់លាស់គឺវានឹងនោះការប្រកួតប្រជែងគឺវានឹងចូលមកសម្រាប់យើងយើងការប្រកួតប្រជែងហ្នឹងវាធ្វើឲ្យការងាររបស់យើងមានការរាំងស្ទះប៉ុន្តែយើងអាចថាមាននៃវាសនារបស់យើងនេះគឺអាចថានឹងមានការថ្លឹងថ្លែងច្បាស់លាស់ទាំងអស់ហើយរឿងខ្លះនាំនៅបញ្ហាសម្រាប់យើងក៏វាមិនមានរឿងអ្វីដែររឿងនៅក្នុងផ្លូវចិត្តរបស់យើងហ្នឹងគឺវាអាចថានឹងធ្វើបានល្អផ្លូវចិត្តរបស់យើងហ្នឹងគឺមិនសូវជាចងទៅលើខ្លួនឯងទេផ្លូវចិត្តរបស់យើងហ្នឹងគឺមិនសូវពិបាកវេទនាអីទេនៅក្នុងស្ថានភាពការប្រកួតប្រជែងទាំងអស់ហ្នឹងអឺប៉ុន្តែវាទាមទារឲ្យយើងនឹងជឿជាក់បន្តិចទៅលើខ្លួនឯងបើទោះជាយើងមិនចងទៅលើខ្លួនឯងអឺ stress ទៅលើខ្លួនឯងមែនប៉ុន្តែត្រូវតែពង្រឹងខ្លួនឯងឲ្យខ្លាំងជាបន្តទៀតដើម្បីនាំនៅរឿងល្អដើម្បីគេចផុតពីភាពរកម្មកោសក្នុងការងារវាទាមទារឲ្យយើងនឹងទៅតែធ្វើអ្វីមួយមួយច្បាស់លាស់កុំឲ្យមានភាពហោះទៅនេះហោះទៅនោះស្លន់ស្លោនេះស្លន់ស្លោឆេឆៅនេះឆេឆៅនោះនៅក្នុងស្ថានភាពការងារនៅក្នុងការរកលុយកាក់មនុស្សជុំវិញខ្លួនហ្នឹងគឺអាចថានឹងត្រូវបើសិនជាយើងមានភាពនិយាយច្រើនពេកក៏វាអាចថានឹងពិបាកសម្រាប់ចឹងប៉ុន្តែនៅក្នុងលទ្ធផលយ៉ាងណាគឺវានឹងធ្វើឲ្យយើងនឹងប្រឹងដាប់ឆ្នៃរកនៅការងារដែលល្អសម្រាប់ខ្លួនឯងសម្រាប់ផ្លូវចិត្តខ្លួនឯងល្អខ្លាំងប្រសើរទេអញ្ចឹងឱកាសនៃក្តីស្រឡាញ់ឱកាសនៃលុយកាក់ឱកាសគ្រួសារល្អល្អគ្រប់យ៉ាងនៃផ្លូវចិត្តសម្រាប់យើងហ្នឹងគឺវានឹងចូលមកហុចនៅឱកាសឲ្យសម្រាប់ជាងបាយបាយ។